ខ្ញុំបាទឆាលសុងសូមស្វាគមន៍លោកស្រីបងប្អូនទូរទស្សនិកជនដែលកំពុងតាមដានទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ខ្មែរ TV ក្នុង TV នេះដែរយើងខ្ញុំសូមនាំមកនៅសមាជិកនៃគណៈដឹកនាំអង្គការសមត្ថៈសម្រាប់ប្រជាពលរដ្ឋខ្មែរដើម្បីមកពន្យល់បងប្អូនអំពីមូលហេតុអ្វីបានជាយើងខិតខំរៀបចំឲ្យមានការដាក់ញត្តិទាមទារឲ្យរដ្ឋបាលក្រុងLong Beach ធ្វើអន្តរាគមន៍គូសផែនទីសាជាថ្មីដោយរួមបញ្ចូលក្រុងខ្មែរនិងសហគមន៍ជុំវិញក្រុងខ្មែរឲ្យទៅជាសង្កាត់តែមួយដើម្បីឲ្យទាន់ពេលក្នុងការបោះឆ្នោតនាឆ្នាំ2020ខាងមុខនេះជាបឋមនេះដែរខ្ញុំបាទក៏សូមស្វាគមន៍លោកមេធាវីលោក Mark Coleman Welcome Mr. Mark Coleman ហើយយើងខ្ញុំក៏សូមស្វាគមន៍លោកសាស្ត្រាចារ្យមកពីសាកលវិទ្យាល័យ UCLA បណ្ឌិត Alex Norman Welcome Dr. Norman រួមជាមួយនេះដែរខ្ញុំបាទក៏សូមស្វាគមន៍នាយកប្រតិបត្តិនៃមជ្ឈមណ្ឌលមេអ្នកស្រី Laura Saum សូមស្វាគមន៍ចា៎សូមស្វាគមន៍បាទហើយទន្ទឹមនឹងនេះដែរខ្ញុំក៏សូមឆ្លៀតឱកាសដើម្បីនឹងស្វាគមន៍លោកស្រីវុតប្រាក់ដែលត្រូវជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមហើយក៏លោកក៏ត្រូវជាគណៈកម្មការនៅក្នុងការដឹកនាំនៅក្នុងកម្មវិធីក្នុង TV នេះដែរនិងសមាជិកានៃមជ្ឈមណ្ឌលមេអ្នកស្រីវីស្រូនសូមស្វាគមន៍រួមជាមួយនឹងសមាជិករបស់យើងទាំងអស់គ្នាដែលបានអញ្ជើញមកនៅក្នុង TV នេះសំណួរទី1ខ្ញុំសូមផ្ដោតអារម្មណ៍ទៅលើអ្នកស្រី Laura Saumតើអ្នកស្រីអាចជួយជម្រាបទៅដល់បងប្អូនយើងថាតើអង្គការមេជាអង្គការអ្វីដែរហើយអង្គការនេះបានផ្ដល់សេវាកម្មអ្វីខ្លះទៅដល់ប្រជាពលរដ្ឋខ្មែរយើងនៅឡុងបិចចាសូមអរគុណលោកពូ Charles សូមជម្រាបសួរអ្នកទាំងអស់គ្នាដែលនៅផ្ទះហើយប្រជាជនយើងទាំងអស់គ្នានាងខ្ញុំឈ្មោះ Laura Saum នាងខ្ញុំបានមកសហរដ្ឋអាមេរិកតាំងពីអាយុ10ឆ្នាំហើយប៉ាម៉ាក់ហើយនឹងយាយហែងតាបានឆ្លងកាត់ជំនាន់ឪពុកម្ល៉េះហើយតាពីម្ដាយយាយតាហើយខ្លួនឯងដែរបានឆ្លងកាត់ភាពពិបាកច្រើនណាស់ដូចជាជំងឺម្យ៉ាងយើងហៅថាការបាក់ស្បាតម្ល៉េះហើយនាងខ្ញុំមករស់នៅឡុងប៊ិចក្នុងរយៈ26ឆ្នាំហើយបានទៅរៀនមហាវិទ្យាល័យនៅ UC Riverside ចេញសញ្ញាបត្រមកខាងជីវគីមីបានត្រឡប់មកសង្គមយើងវិញនៅទីក្រុងឡុងប៊ិចហើយបានគិតថាតើសង្គមយើងត្រូវការអ្វីខ្លះហើយថាធ្វើយ៉ាងម៉េចទៅដើម្បីឲ្យជួយសុខភាពប្រជាជនខ្មែរទាំងផ្លូវកាយផ្លូវចិត្តហើយនឹងជាសង្គមមេសិនធ្វើជាអក្សរកាត់ដែល4យ៉ាងដែលពួកយើងអនុវត្តដើម្បីជួយសុខភាពខ្លួនឯងផងជួយសុខភាពសង្គមផងមេគឺជាអក្សរ M តំណាងថាសមាធិអក្សរ A តំណាងថាការដាំចំការដាំដំណាំដែលអត់ប្រើជាតិគីមីទេដើម្បីជំនួយសុខភាពខ្លួនយើងអក្សរ Y គឺតំណាងថា Yoga ជាក្បួនហាត់ប្រាណគេសាវជ្រាវនឹងតាម2000ឆ្នាំមុនម្លេះមកហើយគេសាវជ្រាវនឹងឃើញតាមពីស្រុកឥណ្ឌាបានទៅដល់ស្រុកខ្មែរបានចេញមកជារួមទៅជាប្រពៃណីខ្មែរយើងហើយបន្តមកគឺការរៀនសូត្រទូទៅដែលរៀនសូត្រខាងអ្វីដែលជំនួយសុខភាពយើងហើយអ្វីដែលជំនួយសុខភាពសង្គមម្ល៉េះហើយប្រជាជនទាំងអស់ដែលបានចូលទៅក្នុង May Center គឺអនុវត្តទាំង4នឹងឯងតើរហូតមកទល់សប្តាហ៍ថ្ងៃនេះតើអ្នកស្រីបានទទួលបានចំនួនសមាជិកប្រហែលប្រមាណអ្នកហើយណាតើចាសមាជិកយើងប្រហែល250ប៉ុន្តែដែលអ្នកយើងបានជួយនឹងប្រហែល5000អ្នកហើយចាគឺថាច្រើនមែនពិតក៏ប៉ុន្តែនៅក្នុង TV នេះដែរយើងមកទាំងអស់គ្នាដែលបានជួយមកនេះគឺយើងមិនមានន័យថាយើងផ្ដោតអារម្មណ៍ទៅលើណាអ្វីដែលអង្គការមេបានផ្ដល់នៅសេវាកម្មទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរនោះទេតើអ្នកស្រីអាចជួយបំភ្លឺថាតើយើងកំពុងតែមានចលនាធ្វើអ្វីដែរនៅក្នុងអ្វីដែលពាក់ព័ន្ធទៅនឹងរឿងដែលយើងសុំឲ្យគេគូសវាសនៅផែនទីថ្មីរបស់យើងចានៅការថ្នាក់រៀនសូត្ររបស់យើងមានគ្រូពិសេសដែលអាចចូលមកដូចជាគ្រូមកពីមហាវិទ្យាល័យ UCLA Dr. Alex Norman ហើយ MAYE TV ខាង Civil Rights Attorney Mark Coleman គាត់មកដល់ចាប់ផ្ដើមបរៀនថ្នាក់នឹងបរៀនពីរឿង Civil រដ្ឋាភិបាលនៅសហរដ្ឋអាមេរិក
ហើយក្បួនធ្វើយ៉ាងម៉េចដើម្បីយើងរៀបចំសង្គមយើងឲ្យបានគង់វង្សហើយឲ្យបានសុខភាពល្អនៅក្នុងសង្គមយើងថ្នាក់នេះយើងបានគិតថាយើងបានមកពីស្រុកខ្មែរដោយការពិបាកបំផុតយើងមកដល់ប្រទេសថ្មីយើងអត់ចេះច្បាប់អត់ចេះប្រពៃណីគេម្ល៉េះហើយវាប៉ះទង្គិចមកដល់សុខភាពយើងប៉ះទង្គិចទៅដល់សុខភាពសង្គមយើងម្ល៉េះហើយយើងហៅគ្រូដែលមានចំណេះខ្ពង់ខ្ពស់ដើម្បីផ្ដល់ចំណេះហ្នឹងមកឲ្យកូនសិស្សទាំងអស់គ្នាមិនថាឡើយអាយុក្មេងដូចជានាងខ្ញុំឬក៏អ៊ំចាស់ដែលថាគាត់ជានិស្សិតហើយជាសមាជិកនៅ MAYE Center បន្ទាប់ពីការរៀនសូត្រនឹងមកយើងបានមើលទៀតថាសង្គមខ្មែរមកដល់ឥឡូវហ្នឹង40ឆ្នាំហើយថាយើងបានដល់ទីណាឋានៈណាដែរហើយមានច្បាប់អ្វីដែលធ្វើដែលកើតឥឡូវហ្នឹងបច្ចុប្បន្នហ្នឹងដែលវាប៉ះទង្គិចសុខភាពសង្គមយើងហើយក៏សូមជួយបំភ្លឺផងដែរអ្នកស្រីឡរ៉ាថាតើមូលហេតុអីបានយើងមានគំនិតបង្កើតឲ្យមានអ្វីដែលយើងកំពុងតែធ្វើនេះចាថ្នាក់យើងគឺ20អាទិត្យហើយ MAYE TV យើងហ្នឹងក៏ចាប់ផ្ដើមបរៀនពីរឿងច្បាប់នៅទីក្រុងឡង់បិចបានយកផុសតាងមកយើងក៏បានរៀនពីរឿងប្រវត្តិសាស្ត្រដែរហើយថាទីក្រុងឡង់បិចហើយគេរៀបចំច្បាប់យ៉ាងម៉េចខ្លះហើយប្រជាជនខ្មែរយើងនៅកន្លែងណាខ្លះពេលដែលយើងបានមើលផុសតាងហើយមើលច្បាប់ទៀតបានបង្ហាញថាអូខ្មែរយើងគេបានបែកចែកទៅ4សង្កាត់បាត់ទៅហើយហេតុអីឥឡូវហ្នឹងយើងគ្មានចៅសង្កាត់យើងធ្លាប់សួរខ្លួនឯងថាយើងមកដល់នេះហើយ40ឆ្នាំតើវាយ៉ាងម៉េចខ្លះម្ល៉េះឲ្យកូនសិស្សទាំងអស់គ្នាក៏បានសួរគ្រូថាហេតុអីទៅហើយតើយើងធ្វើយ៉ាងម៉េចដើម្បីកែប្រែរឿងនេះបានហើយមានកូនសិស្សម្នាក់ដែលបានសួរសំណួរដែលសំខាន់បំផុតដែលបានយកពួកយើងហ្នឹងមកដល់ទីនេះហ្មងចាហើយកូនសិស្សហ្នឹងគឺ The Ming V Saron ហ្មងអញ្ចឹងខ្ញុំក៏សូមបង្វែរអារម្មណ៍ទៅអ្នកស្រី V Saron វិញម្ដងថាតើសេវាកម្មអ្វីខ្លះដែលជាបឋមក៏សូមឲ្យអ្នកស្រី V Saron ហ្នឹងជួយបំភ្លឺឲ្យបងប្អូនយើងបានដឹងផងថាតើអ្នកមីងជាអ្នកណាជាសង្ខេបបានសូមជឿចានាងខ្ញុំV Saron ហើយមកពីប្រទេសកម្ពុជាបាន8ឆ្នាំហើយខ្ញុំបានធ្វើការមួយកន្លែងហើយយកពេលពាក់កណ្ដាលកន្លះថ្ងៃគឺខ្ញុំមករៀននៅ MAYE Center ការក្រេបជញ្ជក់ពី MAYE Center ដោយអ្នកគ្រូឡូរ៉ាបានបញ្ជាក់បានមិញអញ្ចឹងគឺថាសិក្សាបាន4មុខវិជ្ជាហើយជាវិជ្ជាសំខាន់សម្រាប់ពលរដ្ឋខ្មែរយើងដែលមករស់នៅអាមេរិកហ្នឹងគឺថាត្រូវតែចង់ចេះចង់ដឹងដើម្បីការជួយខ្លួនយើងឲ្យមានជីវិតថ្លៃថ្នូរសមស្របចាហើយការរៀននេះវាបានបញ្ជាក់ឲ្យពួកយើងបានចេះខ្ញុំបានទទួលព័ត៌មានមកថាអ្វីដែលកើតមានឡើងនៅក្នុងមកដល់ពេលនេះគឺដោយសារតែសំណួរតែមួយគត់ដែលបានសួរនៅពេលដែលអ្នកស្រីបានសិក្សានៅឯមជ្ឈមណ្ឌលដូច្នេះខ្ញុំក៏ចង់ដឹងដែរហើយក៏ដូចជាបងប្អូនយើងដែលកំពុងតាមដានគាត់ចង់ដឹងថាតើមូលហេតុអីដែលអ្នកស្រីមានគំនិតសួរនៅសំណួរនោះបាទចានៅពេលដែលខ្ញុំបានរៀនជាមួយនឹងលោកគ្រូគាត់និយាយពីច្បាប់និងការសិក្សាសង្គមធ្វើឲ្យនាងខ្ញុំមានអារម្មណ៍ឆ្ងល់ថាខ្មែរយើងរស់នៅឡុងបិចនេះច្រើនចាបើតាមជាធ្វើស្ថិតិរបស់លោកគ្រូគាត់ជំរាបថាមាន52% ជាប្រជាជនខ្មែរដូច្នេះហើយហេតុអីក៏សម្លេងរបស់ខ្មែរយើងអត់មានដូចគេធ្វើឲ្យខ្ញុំឆ្ងល់ហើយខ្ញុំសុំសួរសំណួរនេះទៅជម្រាបប្រាប់អ្នកគ្រូថាពួកយើងគួរតែរួបរวมគ្នាយ៉ាងណាដើម្បីឲ្យខ្មែរយើងនឹងមានសម្លេងឲ្យដូចគេផងកុំឲ្យខ្មែរយើងអត់អញ្ចឹងចាបាទតាមពិតបងប្អូនយើងដែលកំពុងតែតាមដាននៅតាមលំនៅឋានប្រកាសជាមានចិត្តរំភើបហើយអញ្ចឹងទេខ្ញុំក៏ចង់ដឹងដែរថាតើអ្នកស្រីឥឡូវនេះកំពុងតែមានអារម្មណ៍យ៉ាងម៉េចដែរដោយយល់ឃើញថាសំណួររបស់អ្នកស្រីហ្នឹងអាចនាំមកយើងប្រហែលជាបានទៅអនាគតល្អដល់ទៅសហគមន៍ខ្មែររបស់យើងនៅឡុងបិចហ្នឹងចាខ្ញុំសប្បាយចិត្តមែនតែនហើយខ្ញុំរីករាយណាស់ខ្ញុំរំភើប
ដោយសារបងប្អូនយើងទាំងអស់គ្នាក្រោយពីបានទទួលយកសំណួរនេះមកប្រើយើងខំប្រឹងប្រែងដើម្បីសុំធ្វើការទាមទារឲ្យរដ្ឋាភិបាលជួយធ្វើយ៉ាងណាឲ្យយើងខ្មែរយើងមានប្លង់ដោយដែលយើងចង់បាននោះចា ខ្ញុំសូមអរគុណអ្នកស្រីវីដែលបានមានគំនិតផ្ដល់ជាសំណួរដោយសារតែសំណួរនោះហើយដែលយើងបានមានឱកាសដើម្បីនឹងរៀបចំធ្វើយុទ្ធនាការដើម្បីទាមទារឲ្យទីក្រុងគេបានគូសប្លង់អីឬក៏គូស map ណែផែនទីសារជាថ្មីមកយើងក្នុងគណៈនេះដែរខ្ញុំក៏សូមបំបែអារម្មណ៍នេះទៅតាមរយៈលោក មេធាវីវិញម្ដងបាទលោក មេធាវី so I like to as you well know, we all know that this thing starts from a single question from a student of yours who came to the MAYE Center, Mr. Coleman. So exactly what is your role at the MAYE Center and with the Equity for the Cambodians? Could you please tell our audience? Thank you, Charles. I'm happy to be here. And it's really a pleasure to be working on this with all of the students that are here and with yourself and with Laura and Alex. So my role with this group is purely as a consultant. I'm here to advise the group. We did the research together. We looked at the data. We used Dr. Norman and his group to provide us information. And in an inquisitive way, we looked into all the issues that resulted in the petition, and this is how we ended up where we are. But I've been advising the group all along about how you proceed to change something that you think is wrong within the American system. And that it's okay to do that. That's part of what we do here in America. Well, so I'd like to have Mr. Zarayput Prat to kindly translate that into Khmer so that our audience can understand. អរគុណលោកឆាលខ្ញុំក៏អរគុណអ្នកស្រី Laura សោមហើយនិងអ្នកស្រី វី ដែលបានអញ្ជើញខ្ញុំចូលរួមពេលនេះខ្ញុំឈ្មោះ Mark Coleman ជាមេធាវីហើយក៏ជាទីប្រឹក្សាជួយផ្ដល់យោបល់ឲ្យអង្គការ MAYE Center ដែលបានបង្រៀនអំពីច្បាប់ទម្លាប់ស្ដីពីសង្គមនៅទីក្រុង Long Beach ដើម្បីបងប្អូនយល់ ហើយខ្ញុំបានពិនិត្យមើលទៅសំណួរដែលបងប្អូនឲ្យយោបល់មកហ្នឹងឃើញថាវាមានកិច្ចការខ្លះដែលមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងសង្គម Long Beach ហ្នឹងខ្ញុំក៏ចាប់ដើមស្រាវជ្រាវឯកសារផ្សេងៗផ្សំគុំមកហើយបើកើតទៅជាឱកាសក្នុងថ្ងៃនេះបាទលំដាប់តនេះដែរយើងខ្ញុំសូមណែជួបជាមួយនឹងអ្នកឧបត្ថម្ភបានក្នុងរយៈពេលដ៏ខ្លីនឹងវិលត្រឡប់មកជួបបងប្អូនវិញសារជាថ្មីម្ដងទៀតបាទសូមអរគុណ បាទយើងខ្ញុំសូមស្វាគមន៍ទូរទស្សនិកជនដែលកំពុងតាមដាននៅតាមលំនៅឋាននៅតាមរយៈកម្មវិធីរបស់យើង Mr. Coleman feel free to add anything that you like to add on or you miss anything at all I like you to fill in on that now earlier I asked Ms. Wee how does she feel about the question that she posed that brought us here this evening I would like to ask the same question to you. How do you feel when you heard Mrs. Wee pose that question at your class? Okay. Well, thank you, Charles. I do want to add that I am a board member at the MAYE Center, have been since the beginning, one of the founders of the MAYE Center. And also I was the instructor for the class that Ms. Wee participated in and the other students here on civics, organizing, and government. Okay. ខ្ញុំមុខនីតិខ្ញុំមានពីរទី1ខ្ញុំជាគណៈកម្មការនយោបាយនៃអង្គការបញ្យកកម្រៃឈ្មោះថា MAYE Center ហើយខ្ញុំក៏ជាស្ថាបនិកមួយរបស់អង្គការនេះដែរចាប់តាំងដំបូងទីមកក្រៅពីនឹងតួនាទីខ្ញុំគឺជាអ្នកជួយបង្រៀននៅគេហៅថា civic education គឺច្បាប់ស្ដីអំពីសង្គមរដ្ឋបាលនៅក្នុងទីក្រុង Long Beach ដើម្បីឲ្យកូនសិស្សខ្មែរដែលនៅក្នុង MAYE Center ហ្នឹងបានយល់អំពីច្បាប់ទម្លាប់និងតួនាទីផ្សេងៗដែលយើងជាពលរដ្ឋនៅក្នុងទីក្រុងនេះនឹងគឺជាមុខនីតិទី1របស់ខ្ញុំបាទ Well Mr. Coleman I do realize that you have a lot to do with the redistricting project that we are doing here now
Let me ask you, and so that our audience can better understand, had this redistricting been done before by any ethnic group in the city of Long Beach that you are aware of? Sure, thank you, Charles. Ms. V's question was a very deep question. It was a profound question, and it was really two parts to it. One was how do we organize our community, and how do we get more political power? And the history of not just Long Beach, but the United States is filled with different groups who do very much the same thing as we do here in Long Beach with this project to obtain their rightful political power. So in Long Beach, for example, when I started living in Long Beach, there was only one African American on the city council and no Latino people at all. And everyone in Long Beach was elected citywide. There were no districts for people to be elected. សំណួររបស់អ្នកស្រីវីដែលជាកូនសិស្សម្នាក់របស់ខ្ញុំហ្នឹងធ្វើខ្ញុំចាប់អារម្មណ៍ទៅលើចំណុចសំខាន់ពីរចំណុចសំខាន់ទីមួយថាតើត្រូវធ្វើម៉េចដើម្បីរៀបចំប្រម៉ែប្រមូលសង្គមខ្មែរយើងឲ្យបានមូលត្រកូលដើម្បីចងក្រងជារចនាសម្ព័ន្ធក្នុងការទាមទារទៅរដ្ឋបាលនៅទីក្រុងឡុងប៊ិចឲ្យគេចាប់អារម្មណ៍រឿងយើងទី2ចំណុចទី2ដែលសំខាន់ហ្នឹងតើក្រោយពីយើងចងក្រងមូលត្រកូលគ្នាជាខ្មែរសាមគ្គីភាពគ្នាហ្នឹងតើយើងត្រូវធ្វើម៉េចធ្វើដំណើរឆ្ពោះទៅទាមទារយកសិទ្ធិអំណាចយើងដែលជាពលរដ្ឋរស់នៅទីនេះស្របច្បាប់ដើម្បីយកអំណាចហ្នឹងទៅប្រើនៅក្នុងរដ្ឋបាលនៃប្រទេសអាមេរិកនេះហើយនៅទីក្រុងឡុងប៊ិចគឺអំណាចដែលយើងយកទៅប្រើហ្នឹងគឺសម្រាប់គឺថារដ្ឋបាលនៅតាមស្រុកភូមិនៅឡុងប៊ិចនេះហើយរឿងអស់នេះគឺជារឿងស្របច្បាប់ដែលយើងធ្វើនេះដោយសារវាមានជនជាតិគេប្រទេសដែលរស់នៅទីក្រុងឡុងប៊ិចឬទីកន្លែងទាំងអស់ក្នុងសហរដ្ឋអាមេរិកចាត់តាំងពីកការស្រុកមកវាមានរឿងប្រាក់ប្រហែលនឹងពួកយើងដែរជនជាតិនីមួយៗតែងតែប្រមូលផ្ដុំគ្នាទៅហើយសុំឲ្យបានអំណាចសម្រាប់តំណាងជនជាតិខ្លួនខ្ញុំជាអ្នករស់នៅទីក្រុងឡុងប៊ិចយ៉ាងយូរអង្វែងដែរហើយខ្ញុំឃើញថាប្រវត្តិពីមុនបងប្អូនជនជាតិខ្លួនខ្មែរមកនៅទីនេះគឺថាចៅសង្កាត់នៅឡុងប៊ិចពីដើមមានតែជនជាតិស្បែកសទេគ្មានស្បែកខ្មៅគ្មានពួកឡាទីណូគ្មានជនជាតិស្បែកលឿងណាទេប៉ុន្តែដោយសារគេយកលទ្ធភាពដូចយើងកំពុងធ្វើសប្តាហ៍ថ្ងៃនេះយកទៅប្រមូលផ្ដុំគ្នាតវ៉ាតាមផ្លូវច្បាប់ទៅទីបំផុតគេកើតទៅជាអ្វីដែលគេប្រាថ្នាចង់បានគេមានចៅសង្កាត់តំណាងឲ្យពួកជនជាតិអាមេរិកស្បែកខ្មៅសម្រាប់ឲ្យពួកជនជាតិឡាទីណូហើយទៅមុខទៀតខ្ញុំសង្ឃឹមថាខ្មែរយើងបើយើងអាចផ្ដុំគ្នាបានត្រឹមត្រូវធ្វើតាមច្បាប់ហើយជាមានលទ្ធភាពធ្វើដូចគេអញ្ចឹងព្រោះធ្វើនេះជារឿងស្របច្បាប់ត្រឹមត្រូវបាទខ្ញុំសូមអរគុណបងស្រីវុនដែលបានបកប្រែយ៉ាងក្បោះក្បាយខ្ញុំក៏ចង់ដើម្បីបញ្ជាក់ឲ្យបងប្អូនយើងឲ្យបានយល់អំពីអ្វីទៅដែលហៅថាកិច្ចការដែលយើងកំពុងតែបំរុងនឹងរៀបចំធ្វើឬក៏បានរៀបចំធ្វើមកហើយនេះដើម្បីនឹងសួរទៅដល់លោកមេធាវីដើម្បីឲ្យគាត់បញ្ជាក់ឲ្យយើងទាំងអស់គ្នាបានយល់ដោយមិនមានការព្រួយបារម្ភពីព្រោះវាពាក់ព័ន្ធទៅនឹងអ្វីដែលយើងត្រូវការសញ្ញេនៅលើកណ្ដាលដូច្នេះខ្ញុំនឹងសួរលោក Mark Coleman បន្តទៅទៀត Can you Mr. Coleman can you clarify about the legality of this process so that our audience at home especially our Cambodians can better understand about the entire project? Certainly, thank you. And I'm keep running one question behind you. Let me expand a little bit about your last Please. question, which was the history of Long Beach. Yes. So when the city began districts, the African American population helped to draw the boundary that would give them a lot of the African American people within the 6th district. And then in the early 1990s, led by Roberto Uranga, who's currently the city council member for the 7th district, the Latino people organized to have more of the Latinos in the 1st district and draw those boundaries so they would have more power. And for the first time in history, the city of Long Beach, through the 1st district, elected Jenny Oropeza, who was the first Latina elected to the city council. ដូចខ្ញុំបានបកទៅក្រៅបន្តិចចឹងនៅទីក្រុងឡុងប៊ិចពីមុនអ្នកដែលតំណាងចៅសង្កាត់ហ្នឹងវាអត់មានជនជាតិណាក្រៅពីជនជាតិស្បែកសទេ
ក្រោយពីជនជាតិនីមួយៗចាប់ដើមធ្វើសកម្មភាពដោយពួកយើងអញ្ចឹងក្រោយមកក៏មានអ្នកតំណាងជនជាតិស្បែកខ្មៅគេថា African American តែជាបានទៅជាចៅសង្កាត់នៅសង្កាត់លេខ6នឹងពីដើមមកដល់ដើមទសវត្សរ៍90គេថា the early 1990ពួកជនជាតិ Latino គេក៏មានចាប់អារម្មណ៍នឹងធ្វើសកម្មភាពដូចជាជនជាតិបងប្អូនអាមេរិកស្បែកខ្មៅដែរដោយសារជនជាតិគេមរូនទីនេះច្រើនពួក Latino ហ្នឹងក៏ធ្វើសកម្មភាពស្របច្បាប់ដូចយើងជួយអញ្ចឹងទីបំផុតគេក៏ទាមទារបានសង្កាត់លេខ1ហើយបោះឆ្នោតទៅជាប់បេក្ខជនម្នាក់ឈ្មោះអ្នកស្រី Jenny Oropeza បានទៅជាចាប់សង្កាត់នៅសង្កាត់លេខ1ជាលើកទី1ដែលមានជនជាតិ Latino បានជាចៅសង្កាត់ហ្នឹងគឺការខំប្រឹងប្រែងដែលគេធ្វើដូចយើងអញ្ចឹងបាទ So yes, go ahead. So what we're doing is part of the system that the city uses to figure out how to redistrict. And they do it every 10 years, more or less. So they look at these maps that we have, and we have the current council districts up here. Right. And they try to figure out how to make each of the 9 districts roughly equal in terms of population. Yeah. There are some skeptics that they really not believe that this is legal in a way what we are doing here. So please, I'd like you to clarify that so that they can better understand. Sure. So what we're doing is petitioning our elected representatives, the city council, to take action on behalf of the Cambodian people to unite the Cambodian population along the Anaheim corridor into one district. And the petitions are not initiatives. They're simply requests from the people under the First Amendment of the United States Constitution, which gives us that legal right to do exactly what we're doing. Okay. បាទតាមពិតអ្វីដែលយើងធ្វើគឺស្របច្បាប់ពីព្រោះអីនៅក្នុងរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកមាត្រាទី1គឺគេផ្ដល់សិទ្ធិឲ្យពលរដ្ឋណាដែលរស់នៅស្រុកនេះមានគ្នាច្រើនគឺអាចចងក្រងគ្នាទាមទារទៅអ្នកដែលជារដ្ឋការឬរដ្ឋាភិបាលដែលតំណាងតំបន់ខ្លួននៅហ្នឹងឲ្យគូសផែនទីសម្រាប់ឲ្យជនជាតិគេបាននៅមូលតកូលគ្នាដោយមិនត្រូវបំបែកឲ្យទៅជាចំណាយទូចៗទេហើយខ្មែរយើងមានចំនួនច្រើនដូច្នេះយើងធ្វើត្រឹមត្រូវស្របច្បាប់បាទព្រោះច្បាប់អនុញ្ញាតឲ្យធ្វើចឹងគឺរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកហើយយើងធ្វើនេះដោយសារខ្មែរមានគ្នាច្រើនបាទ We will be right back with more questions with Mr. Coleman. Please don't go anywhere. Thank you. ខ្ញុំបាទឆាលសូមថ្លែងអំណរគុណដល់ទូរទស្សនិកជនដែលកំពុងតែតាមដាននៅកម្មវិធីរបស់យើងនៅក្នុង TV នេះដែរហើយជាបន្តទៅទៀតនេះខ្ញុំក៏សូមបន្តនៅការសំណួរជាមួយនឹងលោកមេធាវីលោក Mark Coleman. Mr. Coleman, recently there are some Cambodian students who think that what we are doing here involved with politics in your best knowledge. Is this true? No, this is a purely legal attempt to gain a stronger voice for the Cambodian people by uniting them instead of dividing them into 4 districts, which we'll get to that later. But when your voice is diluted, you don't have the same strength. So the community has come together thanks to the leadership that you provided, Mr. Song and Laura has provided, in many ways. And now the logical extension of that is to exercise our democratic right to unite the community to build a stronger voice. Right. But nothing is lost by doing this. It's arguing against this is like arguing against democracy. This is the basis of democracy that the country was founded on. តាមការពិតអ្វីដែលយើងកំពុងធ្វើនេះគឺស្របត្រឹមត្រូវតាមលក្ខណៈច្បាប់របស់សហរដ្ឋអាមេរិកពីព្រោះអីច្បាប់អនុញ្ញាតឲ្យយើងធ្វើអញ្ចឹងហើយការដែលយើងធ្វើហ្នឹងគឺថាបង្កើននៅឥទ្ធិពលរបស់សង្គមខ្មែរយើងក្នុងការបង្រួបគ្នាឲ្យទៅជាសម្លេងតែមួយហើយមាន
មានឥទ្ធិពលយ៉ាងច្រើនក្នុងការឲ្យជនជាតិគេដទៃគេស្ដាប់នៅអ្វីដែលយើងចង់បានព្រោះយើងជាតំណាងខ្មែរយើងបើយើងមិនធ្វើដូច្នេះទេសង្គមយើងនឹងបែកទៅជា4ចំណែកនៅក្នុង4សង្កាត់នៅទីក្រុងឡុងប៊ីចតែសង្កាត់នេះមានទាំងអស់ទីក្រុងមាន9សង្កាត់គេបំបែកយើងទៅជា4សង្កាត់ហើយបើយើងមិនធ្វើនៅតែអត់អញ្ចឹងហើយយើងចូលប្រមូលចូលថាមានខាតអីទេថក់មានខាតអីទេតើខុសច្បាប់ទេអត់មានខុសច្បាប់ទេឲ្យចុះអត់ខុសច្បាប់ទេហេតុអីយើងមិនធ្វើយើងខ្លាចអាណាទៀតព្រោះរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកគេអនុញ្ញាតយើងធ្វើស្រុកនេះយើងខ្លាចតែយើងធ្វើខុសច្បាប់ឬយើងធ្វើត្រូវច្បាប់គ្មានត្រូវខ្លាចណាទាំងអស់ឱកាសហុចឲ្យយើងបណ្ដែតបណ្ដោយរយៈពេល30-40ឆ្នាំល្មមគ្រប់គ្រាន់សម្រាប់រឿងខ្លាចគេហើយបងប្អូនប្រជាពលរដ្ឋជាទីគោរពរាប់អានលោកអ្នកដែលកំពុងតែតាមដានទស្សនានៅកម្មវិធីរបស់យើងនេះខ្ញុំសូមបញ្ជាក់ផងដែរថាអ្វីដែលយើងកំពុងធ្វើនេះដោយបងប្អូនបានជ្រាបស្រាប់ហើយគ្មានអ្វីដែលខុសនឹងច្បាប់គឺអ្វីដែលយើងធ្វើស្របច្បាប់ពេញសិទ្ធិហើយក៏មិនមែនពាក់ព័ន្ធទៅនឹងផ្នែកនយោបាយណាមួយគឺយើងទាមទារសិទ្ធិដើម្បីសមធម៌សម្រាប់ប្រជាពលរដ្ឋខ្មែរដើម្បីអ្វីដែលហៅថាជាត្រឹមត្រូវទៅតាមប្រជាធិបតេយ្យដែលយល់នៅក្នុងសហរដ្ឋអាមេរិកដូច្នេះនេះជាកត្តាមួយយ៉ាងសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាដើម្បីបង្រួបបង្រួមនៅក្នុងការសាមគ្គីភាពក៏ដូចជាមិត្តភាពដើម្បីរួបរวมដើម្បីនាំគ្នាទាំងអស់គ្នាហ្នឹងគឺថាយើងសញ្ញេនៅ petition នេះឲ្យបានច្រើនដូច្នេះខ្ញុំក៏សូមបង្វែរអារម្មណ៍ទៅសួរលោក Mark Coleman បន្តទៅទៀត So Mr. Coleman in this case could you tell us who can sign this petition is there any requirement at all There's no requirement anyone from anywhere can sign and we specifically hope many of the youth are involved in this because this is their future. Wow. By strengthening their voice, they have more of a say in how resources are divided in Long Beach, how police and fire get divided up amongst the city, all the things that affect their lives here in Long Beach. And so this benefits them. Right. Okay. រឿងនេះជាឱកាសល្អសម្រាប់ដែលយើងចុះហត្ថលេខានៅក្នុងញត្តិទាមទារសូមឲ្យរដ្ឋាភិបាលនៃសាលាក្រុងឡុងប៊ីចគេអនុញ្ញាតឲ្យមានព្រំដែនថ្មីនេះហើយខ្ញុំសូមឆ្លៀតឱកាសនេះអំពាវនាវចំពោះយុវជនកូនខ្មែរដែលធំនៅសហរដ្ឋអាមេរិកជំនាន់ក្រោយនេះហើយមានការចេះដឹងខ្ពង់ខ្ពស់នេះគឺជាផលប្រយោជន៍យ៉ាងសំខាន់សម្រាប់បងប្អូនខ្មែរដែលយុវជនជំនាន់ក្រោយនេះមានការចេះដឹងអាចយកលទ្ធភាពដែលគេគូផែនទីឲ្យហ្នឹងបានទៅមណ្ឌលខ្មែរថ្ងៃក្រោយទៅអាចមានកូនខ្មែរមានសមត្ថភាពអាចទៅជាតំណាងជនជាតិខ្មែរសម្រាប់ទៅនិយាយជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកនៃក្រុងឡុងប៊ីចពីព្រួយជនជាតិយើងចុងកាលយើងមានយោបល់ទេចុងកាលយោបល់យើងវាអត់បានទៅដល់លើទេដោយសារយើងអត់មានអ្នកតំណាងហើយតាំងពីរឿងថវិកាដែលរដ្ឋគេចែកពីលើមកទៅតាមក្រសួងនគរបាលគេថា Long Beach Police Department ដីខាងក្រសួងអគ្គិភ័យផលិតភ្លើងហៅថា Long Beach Fire Department ឬក្រសួងផ្សេងៗទៀតគឺជាលុយពន្ធដាររបស់យើងដែលផ្ដល់ទៅរដ្ឋាភិបាលសហព័ន្ធហើយគេចាត់បញ្ជូនមកវិញសម្រាប់ជួយជនជាតិទាំងអស់នៅទីក្រុង Long Beach ខ្មែរយើងមានគ្នាយ៉ាងច្រើនរាប់ម៉ឺននាក់ប៉ុន្តែគេអត់មានបានផ្ដល់ទៅតាមគ្រប់ចំនួនយើងចង់បានបើយើងមានអ្នកខ្មែរជាតំណាងជាចៅសង្កាត់អីទៅយើងអាចចាត់ចែងជំនួយនឹងបានដល់ដៃជនជាតិខ្មែរបានច្រើនជាងមុនមកOkay. So let me want to make it very clear so that our audience can better understand you. Are you saying that people, not just the Cambodian, can sign this petition and they can live anywhere in the world can sign this petition? Mr. Coleman. Yes, this petition is open for anyone, anywhere to sign. And the reason is that we want to show that it's not just the Cambodian people who support this idea, but people that believe in justice, equality, and equity for all people shall sign this petition as well. And that will bring our support of the larger community and the international community, including Cambodia, to the City Council. រឿងការចុះហត្ថលេខាទៅលើញត្តិទាមទារនេះមិនចាំបាច់តែជនជាតិខ្មែរទេជនជាតិដទៃទាំងអស់មានលទ្ធភាពនឹងចុះហត្ថលេខាជួយខ្មែរយើងហើយមិនមែនសម្រាប់តែនៅទីក្រុងឡុងប៊ីចទេក្រៅពីឡុងប៊ីចនៅរដ្ឋដទៃក្រុងដទៃប្រទេសដទៃ
ជនជាតិដទៃណាក៏ដោយដែលមានសមានចិត្តស្រឡាញ់រាប់អានខ្មែរចង់ជួយខ្មែរអាចចុះហត្ថលេខានឹងបានច្រើនខណៈរឹតល្អតាមនឹងព្រោះអត់មានខុសច្បាប់ទេសម្រាប់ឲ្យគេចាប់អារម្មណ៍រឿងយើង Well បងប្អូនជាប្រវត្តិខ្មែរជាទីគោរពរាប់អានបងប្អូនឮហើយនៅអ្វីដែលលោកមេធាវីគាត់បានជម្រាបមានន័យថាបងប្អូននៅគ្រប់ទិសទីអាចចុះហត្ថលេខាបានទាំងអស់មិនចាំបាច់ថាបងប្អូននៅក្នុងទីក្រុង Long Beach ទេបើស្នាបងប្អូនមានបងប្អូននៅ New Zealand Australia ឬក៏នៅទីកន្លែងណាក៏ដោយទូទាំងពិភពលោកគឺយើងអាចសង្កេតបានទាំងអស់ឬក៏មិត្តភ័ក្តិរបស់យើងដែលជាជនជាតិសាសន៍ដទៃដោយលោកសេរីវុឌ្ឍគាត់បានជំរាបអញ្ចឹងយ៉ាងណាមិញខ្ញុំក៏សូមតែបង្វែរអារម្មណ៍នេះទៅតាមរយៈ Dr. Norman វិញម្ដងបាទ Dr. Norman វិញម្ដង Dr. Norman let us talk about the number of Cambodian by the US Census Tract 2016 Yes. Where and how did you get this data from, Dr. Norman? Well, the data came from the data files for Rethinking Greater Long Beach. And Rethinking Greater Long Beach is a community-based think tank that I helped to co-found 14 years ago with 2 other retired professors, all retired professors, and all who had consulting firms, but felt that we should do something to provide the community with information about crime, education, and health. ខ្ញុំបណ្ឌិត Alex Norman រឿងនេះខ្ញុំចាប់អារម្មណ៍ទៅលើសកម្មភាពដែលបងប្អូនខ្មែរកំពុងធ្វើពេលនេះគឺថាមិនមែនទៅតែពេលបច្ចុប្បន្នទេបាទខ្ញុំបានគិតគូររឿងនេះតាំងពី14ឆ្នាំមុនខ្ញុំហើយនឹងមិត្តភ័ក្តិខ្ញុំ2នាក់ទៀតដែលជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យដូចគ្នាដែរបានចាប់ដើមស្រាវជ្រាវអំពីស្ថិតិនៃប្រជាពលរដ្ឋនៅទីក្រុង Long Beach ព្រោះជាទីកន្លែងខ្ញុំរស់នៅហើយចង់ដឹងអំពីស្ថិតិហ្នឹងតើវាមានចំនួនអក្រិតកម្មប្រមាណបញ្ហាក្រីក្រលំបាកប៉ុណ្ណាជីវភាពប៉ុណ្ណាតាមរយៈគេហៅស្ថិតិនៃការជំរឿនប្រជាពលរដ្ឋក្នុងរយៈពេល10ឆ្នាំម្ដងអង្គការដែលខ្ញុំបានចូលរួមជាមួយមិត្តភ័ក្តិខ្ញុំ2នាក់ទៀតដែលជាសាស្ត្រាចារ្យដែរហ្នឹងគឺឈ្មោះថា Rethinking Long Beach ហើយ3នាក់យើងខ្ញុំនេះជា consultant គឺថាជាអ្នកជំនួយការគិតគូររឿងអង្គការហ្នឹងហើយទទួលដោយចៃដន្យខ្ញុំបានមកភពប្រសពជាមួយនឹងបងប្អូនសង្គមខ្មែរដែលមករៀននៅមណ្ឌល MAYE Center នេះកិច្ចការនឹងចាប់អារម្មណ៍របស់បងប្អូនខ្មែរហ្នឹងវាតាក់ទងទាំងអ្វីដែលខ្ញុំស្រាវជ្រាវ14ឆ្នាំមុនមកដូច្នេះវាដូចថា perfect match វាត្រូវគ្នាខ្ញុំក៏ចាប់ផ្ដើមយកឯកសារទាំងប្រមាណដែលខ្ញុំបានស្រាវជ្រាវជាមួយមិត្តភ័ក្តិខ្ញុំដែលជាសាស្ត្រាចារ្យទាំង3នាក់ហ្នឹងយកឯកសារមកជួយគិតគូរពីរឿងបងប្អូនខ្មែរថាទៅធ្វើយ៉ាងម៉េចព្រោះវាស្របច្បាប់ហើយវាត្រូវនឹងមុខនីតិខ្ញុំឯកសារខ្ញុំមានស្រាប់រឿងអីមិនយកមកធ្វើ Dr. Norman, within that census, when you do that tract census in 2016, what did you find from there? Well, let's back up just a little bit. Please, because the data are always from the U.S. Census Department. And the U.S. Census Department is required every 10 years to conduct a broad census of the population to determine what services and how funds will be allocated to each of the congressional districts, the states, and the federal districts. So the 2000 census reported that there were 17,000 Cambodians living in Long Beach. And what we did was to parse that in terms of the census tracts. The data are reported by census tracts. So what we looked at was, what are all the census tracts that are in Cambodia town? And we pulled all of the population from the census in those census tracts in Cambodia town, and that's how we came up with the figure for
the number of Cambodians in Cambodia town. Just to clarify, Dr. Norman, it's 2016 U.S. Census tract, right? Not the 2010. The 2016 census is a community survey. That's not the broad census. I see. That is a smaller sampling, but the community survey also reports on the number of Cambodians in the census tracts, but that's just a repeat I see. of the data that's already there from the 2000 census. And that data has been researched by the Rethinking Long Beach. Yes, that data is researched by Rethinking Long Beach up until 2016, at the time that we retired. Thank you. តាមការពិតឯកសារទាំងប្រមាណហ្នឹងគឺយើងស្រាវជ្រាវយកអំពីស្ថិតិជាផ្លូវការរបស់ក្រសួងខាងជំរឿនប្រជាពលរដ្ឋទូទាំងសហរដ្ឋអាមេរិកគេហៅថា the Bureau of US Census ហើយស្ថិតិជំរឿនប្រជាពលរដ្ឋសហរដ្ឋអាមេរិកគេធ្វើក្នុងរយៈពេល10ឆ្នាំម្ដងឆ្នាំនេះគត់2000 2010 2020 2030ឬមុនហ្នឹង1990 1980ចឹងទៅហើយស្ថិតិក្នុងឆ្នាំ2010គឺជាពេលដែលខ្ញុំចាប់ផ្ដើមចូលមកធ្វើជាផ្លូវការ10ឆ្នាំមុនស្រាវជ្រាវហ្នឹងហើយមានស្ថិតិមួយទៀតស្ថិតិឆ្នាំ2010គឺធ្វើចាប់តាំងពីលើរហូតដល់ក្រោមពីក្រោមទៅលើចាប់តាំងពី Federal ទៅដល់ State ទៅដល់ County ទៅដល់ City ទៅដល់ Local បាទហើយមានស្ថិតិមួយទៀតដែលអង្គការនឹងខ្ញុំឲ្យមិត្តភ័ក្តិខ្ញុំពីរអ្នកជាសាស្ត្រាចារ្យចូលរួមធ្វើសកម្មភាពជា consultant ហ្នឹងគឺថា Rethinking Long Beach ហ្នឹងពាក់កណ្ដាលទសវត្សរ៍ពីឆ្នាំ2010ទៅ2020គឺឆ្នាំ2016ហ្នឹងយើងបានធ្វើមួយទៀតប៉ុន្តែហ្នឹងមិនមែនជាគេថា universal ពេញសហរដ្ឋអាមេរិកទេគឺធ្វើសម្រាប់តែនៅក្រុង Long Beach គឺម្ដុំនៅគេហៅថាភូមិខ្មែរ Cambodia Town ជុំវិញផ្លូវ Anaheim ហ្នឹងកន្លះម៉ាយ4ចុងហ្នឹងដោយសារខ្មែរក្នុងទីក្រុងនៅក្នុងមណ្ឌលហ្នឹងវាច្រើន Rethinking Long Beach របស់ខ្ញុំហ្នឹងបានយកធ្វើការស្រាវជ្រាវស្ថិតិមួយទៀតតាមម្ដុំ Cambodian Town ហ្នឹងហើយយកស្ថិតិតាមដែលធ្វើហ្នឹងពិនិត្យមើលអំពីជីវភាពចំនួនប្រជាពលរដ្ឋប្រមាណហើយតើកម្រិតនៃការរៀនសូត្រចេះដឹងរបស់អ្នកស្រុកនឹងថាគ្រប់ទាំងអស់ពី A ដល់ Z តាំងពីអក្រិតកម្មតាំងពីអ្នករៀនសូត្របានចេះដឹងខ្ពស់ជីវភាពខ្ពស់ប៉ុណ្ណាស្ថិតិហ្នឹងយកមកលម្អិតក្នុងឆ្នាំ2016ហ្នឹងហើយយើងបញ្ចូលគ្នាជាមួយនឹងស្ថិតិពីឆ្នាំ2010ពេល6ឆ្នាំក្រោយមានការផ្លែកខ្លះយើងបានយកទូទាត់លតសើយទៅបានលទ្ធផលមួយយកជាផ្លូវការសម្រាប់អង្គការយើងហ្នឹងមុននឹងខ្ញុំនិងមិត្តភក្តិខ្ញុំពីរនាក់សម្រាប់ថាចូលនិវត្តន៍ចេញពីអង្គការ Redistricting Long Beach មកគិតពីរឿងរៀបចំគោលផែនទីសង្គមខ្មែរនៅ Long Beach នេះឥឡូវនេះគឺជារឿងបច្ចុប្បន្នដែលខ្ញុំយកស្ថិតិទាំងពីរហ្នឹង2010 2016យកមកប្រើសម្រាប់ទាមទារទៅរដ្ឋាភិបាលសហរដ្ឋអាមេរិករដ្ឋាភិបាលទីក្រុង Long Beach ឲ្យគេចាប់អារម្មណ៍យើងខ្ញុំសូមសម្រាប់ពេល2នាទីដើម្បីនៅជួបអ្នកបឋមនិងវិលត្រឡប់ជួបបងប្អូនសាជាថ្មីម្ដងទៀតបាទសូមអរគុណបាទខ្ញុំបាទថាសុងសូមលំទោនកាយស្វាគមន៍បងប្អូនទូរទស្សនិកជនម្ដងទៀតដែលកំពុងតាមដានទស្សនាទៅតាមរយៈកញ្ចក់ទូរទស្សន៍ខ្មែរ TV មកតាមរយៈកម្មវិធីរបស់យើងក្នុង TV នេះដែរហើយខ្ញុំក៏សូមបន្តនៅការសំណួររបស់ខ្ញុំតាមរយៈ Dr. Norman Dr. Norman is there any other data you would like to share with us this evening? Not so much other data, but something about the data gatherers. Please. Jack Humphrey, who was the ones who developed these beautiful maps behind us, and William Crampon are both professors who have directed research departments and research centers. I too have directed a research center. So we're fairly familiar with the data and with data sources. So these are the only data sources that anyone can use. The city, the county, the federal government, we all have to use the same data sources. Now, there is a trick
though, in dealing with the Cambodian community because all of the Asians are grouped into one section. So you can't go to the census and pull out Cambodians. But if you have a relationship with the Long Beach Unified School District, you can get the Long Beach Unified School District information on each student and the families and where the students live, and you can pinpoint them. And this is how we pinpointed in this green area. I see. So these are the most valid data that you can get because they came from the Long Beach Unified School District. Okay. ស្ថិតិដែលយើងខ្ញុំយកមកប្រើនេះគឺជាស្ថិតិដែលគេប្រើជាផ្លូវការសម្រាប់កិច្ចការរដ្ឋាភិបាលនៅ state នៅ federal និងនៅ county និង city បាទហើយប៉ុន្តែស្ថិតិហ្នឹងតែរូបខ្ញុំបាទបណ្ឌិត Alex Norman មិត្តភក្តិខ្ញុំពីរនាក់ទៀតលោកបណ្ឌិតRichard Hampton ហើយនិងមិត្តភក្តិទៀតលោក Jack Humphrey តែជាអ្នកឯកទេសក្នុងរឿងស្ថិតិសម្រាប់ទីក្រុង Long Beach ហ្នឹងបានយកពិនិត្យមកវាមានបញ្ហាខ្លះពីព្រោះក្នុងស្ថិតិដែលខាងមន្ទីរជំរឿនប្រជាពលរដ្ឋរបស់សហរដ្ឋអាមេរិកហ្នឹងគេគ្រាន់ថាជនជាតិអាស៊ីសង្គមជនជាតិអាស៊ីបើថាអាស៊ីមិនមែនតែខ្មែរណាវាមានចិនមានយួនមានចាមមានកូរ៉េមានជប៉ុនអីគ្រប់កន្លែងទាំងអស់ហើយតើដើម្បីឲ្យដឹងថាខ្មែរយើងតើយ៉ាងម៉េចតែធ្វើយ៉ាងម៉េចព្រោះមិនអាចយកគេមកលាយជាមួយយើងបានទេបាទហើយស្ថិតិហ្នឹងគេថាជនជាតិអាស៊ីដែលនៅទីក្រុង Long Beach វាមាន 17000 នាក់ណានឹងស្ថិតិផ្លូវការបើថាអាចមានលឿនហ្នឹងដោយសារខ្លះគ្នាយើងមិនបានបញ្ចូលឈ្មោះដើម្បីដឹងថាតើខ្មែរប្រមាណយើងខ្ញុំទាំង3នាក់ហ្នឹងជាអ្នកឯកទេសហ្នឹងបានមើលជ្រៅទៅក្នុងជ្រៅជាងអាស្ថិតិធម្មតាគឺថាទៅស្រាវជ្រាវស្ថិតិនៅខាងក្រសួងសិក្សាធិការនិងអប់រំជាតិប្រចាំទីក្រុង Long Beach ដែលគេថា Long Beach Unified School District ដែលទទួលបន្ទុកមើលការខុសត្រូវក្នុងកិច្ចការសិក្សាធិការសម្រាប់សាលាបឋមសិក្សាមត្តេយ្យដ្ឋានរហូតទៅដល់វិទ្យាល័យនៅទីក្រុង Long Beach គ្រប់សាលាទាំងអស់ក្នុងស្ថិតិនេះវាមានកូនខ្មែរទៅចុះឈ្មោះចូលរៀនមានអាស័យដ្ឋានមានទូរស័ព្ទមានឈ្មោះឪពុកម្ដាយទីកន្លែងទាំងអស់ហើយយើងបានតាក់ទងខាងក្រសួងសិក្សាធិការនៅទីក្រុង Long Beach ហ្នឹងសុំស្ថិតិគេមកយកមកពិនិត្យមើលដឹងថាតើកូនខ្មែររៀននៅសាលាប្រហែលកណាត់ដឹងកូនដឹងឪម៉ែផ្ទះនៅណាបាត់ហើយអញ្ចឹងបើយើងបានស្ថិតិមកយើងដឹងថាអូខ្មែរនៅម្ដុំជុំវិញម្ដុំ Cambodian Town ហ្នឹងមានប្រមាណណាហើយលោក Jack Humphrey ហ្នឹងគឺថាគាត់ជាអ្នកឯកទេសក្នុងរឿងហ្នឹងហ្មងតាំងពីដើមមក Okay, good. So let's talk about the number. Now, according to your data, within that congested area of the section that you found, now, how many, the actual number of Cambodians live in that area? And if you pull that together, what kind of the percentage are we looking at? Well, as you look at the data, and there was another map that I had that Jack Humphrey prepared, in which it showed 60% of Cambodians lived below the 405 freeway. Okay. And when you cull this area out, the green area, 52.9% of all the Cambodians in Long Beach live in this area. So if the request is to take this green area and move it into one district, the 6th district, then 52% of the Cambodians who live in Long Beach would be included in that district. That's amazing. Yeah. តាមទស្សនិកជនមើលទៅក្នុងផែនទីនឹងឃើញមានបណ្ដុលដែលមានពណ៌បៃតងតាមស្ថិតិដែលលោក Jack Humphrey គាត់ធ្វើការវិភាគដោយម៉ត់ចត់ហ្នឹងគឺថាប្រជាពលរដ្ឋខ្មែរនៅភាគខាងក្រោមឬខាងត្បូង freeway 45មានចំនួន 60% ក្នុង 60% បើយើងកាន់តែលម្អិតតទៅទៀតនៅម្ដុំ Cambodian Town ហ្នឹងមាន 52%ដូច្នេះបើយើងត្រូវធ្វើម៉េចសំដៅទៅលើ 52% ហ្នឹង
ពណ៌បៃតងឲ្យមូលតកូលមានតែម្ដងក្នុងផែនទីតែមួយទៅ Right. ទៅជាសង្កាត់ថ្មី Yeah. So, with all that being said, although your data, I believe it is very accurate, but there are small group of Cambodians who still don't believe that your data is accurate. So, what is your response to that? Well, the data speak for itself. We have been doing this for 14 years, and we have issued numerous reports, some which have caused foundations to develop their grant procedures around them. Yeah. Some which have caused organizations to develop their strategic plans around them. Some which have caused national foundations to create initiatives specifically for Long Beach. The Knight Foundation, for example, created a connected corridor specifically for Long Beach based on the data Right. that we provided. So all I can suggest is that if those who believe that these are not accurate data, they should present the data that they think are accurate. And I would agree. we will let the data talk for itself. Thank you. សถิតិគឺគេថា the data speak for itself គឺថាសถิតិវាមានលក្ខណៈត្រឹមត្រូវហើយព្រោះគ្មាននរណាពលឹះមាននរណាប្រឡែងប្រឡំបានទេហើយសถิតិហ្នឹងគឺថាជាអ្វីដែលគេយកទៅប្រើជាផ្លូវការក្នុងការរៀបចំស្ថាប័នផ្សេងៗនៅទីក្រុង Long Beach រួមទាំងមានទាំង The Night Long Beach ឬមួយក៏ foundation ផ្សេងៗគេយកស្ថិតិមកប្រើហើយយើងក៏យកស្ថិតិដូចគេយកទៅប្រើមកប្រើដូចគ្នាអំពីចំនួនប្រជាពលរដ្ឋខ្មែរយើងនៅម្ដុំ Cambodian Town ហ្នឹងដូច្នេះហើយវាគ្មានអ្វីខុសហើយគ្មានអ្វីដែលគេថាវាបន្លែប្រឡំទេគឺថាត្រឹមត្រូវតាមលក្ខណៈច្បាប់ទាំងអស់ Okay. So, now the idea of do all of this redistricting is nothing more than to give the Cambodian an opportunity for the election in 2020, if I'm not mistaken. So, what would change if the city approved it? If the city approved it, and would that guarantee the election of the Cambodian council member? No, that would not answer. The short answer is no. Thank you. It would not guarantee an election. The change would be that more voices could be focused on one candidate. So whether or not a Cambodian was the representative, whoever represented that district would be accountable because of the increased voting power of Cambodians. With lesser voting power. But wouldn't you say, Dr. Norman, that it would give the Cambodians more of a majority rather than one over here, two over here, and all over the place? It is definitely to the advantage of the Cambodian community to support the petition because a house divided cannot stand. The same thing with the voting public. If the voting public is divided, then it has no power. Yeah. Thank you. តាមការពិតទៅការដែលយើងគេថា Redistricting Long Beach ការគូសព្រំដែនផែនទីសម្រាប់សង្គមខ្មែរនៅ Long Beach ដែលយើងកំពុងតែធ្វើការទាមទារតវ៉ាហ្នឹងមិនមែនមកស្ដីថាគូសនឹងសម្រាប់ឲ្យខ្មែរចូលឈ្មោះដឹងតែថ្មិចភ្នែកជាប់តែជាចៅសង្កាត់គឺអត់ទេបាទមិនមែនអញ្ចឹងទេយើងធ្វើនេះយុត្តិធម៌ត្រឹមត្រូវណាស់ណាខ្មែរអាចមានផែនទីសង្គមខ្មែរហើយខ្មែរអត់មានចៅសង្កាត់ក៏មានដែរបើខ្មែរមិនប្រឹងខ្លួនឯងបាទដូច្នេះហើយដែលអ្វីដែលយើងធ្វើនេះគ្រាន់តែផ្ដល់ភាពយុត្តិធម៌ទៅដល់សង្គមខ្មែរនៃភាគច្រើនកុំឲ្យគេពុះជាចម្រៀកទៅជាចំណែកឲ្យបានមូលតកូលគ្នាហើយចំណែកឲ្យរឿងបេក្ខជននៃចូលឈ្មោះអានោះរឿងផ្សេងមួយទៀត
បើយើងគ្មានសមត្ថភាពគេមានសមត្ថភាពជាងគេជាប់ឆ្នោតរឿងគេមិនមែនថាអញ្ចឹងយើងនឹងថាថ្មីភ្នែកជាប់មិនមែនទេបាទប៉ុន្តែយ៉ាងហោចណាស់ក៏យើងថាលើកនេះវាមានទឹកមាត់គួសមដោយសារខ្មែរវាបាននៅផ្ដុំគ្នាបាទហើយយើងជាខ្មែរត្រូវប្រឹងដែរកុំចាំតែគេគូសឲ្យសង្ដេកចាំតែជាប់វាមិនជាប់ទេបាទត្រូវប្រឹង Please. I would just like to add one thing that I have heard people say, well, instead of one representative, we already have two. We have the 4th and the 6th that are representatives because they both have Cambodia Town in them. But having two who are not fully representing the Cambodian people is not preferable to having one committed person who understands that they have the entire Cambodian community. And to those people who say, well, right now is good enough, this is as good as we're going to get, then I say, well, how did you end up with a divided community if these people were looking out after your best interests? There is nothing comparable to having a representative who understands that their commitment is to the community that they represent. And by having one community of Khmer people that's being represented by a council person, whether that person is Cambodian or not, it maximizes the voice of the Cambodian people. Yeah. Grateful that you brought that point up. Thank you. មានអ្នកខ្លះគេមានយោបល់ជំទាស់គេថាចាំបាច់ប្រឹងធ្វើទៅអីបើនៅក្នុងរងប៊ីចនោះមានសង្កាត់2នៅ Cambodian Town ហ្នឹងសង្កាត់លេខ4និងសង្កាត់លេខ6មានអ្នកតំណាងសង្កាត់ដល់ទៅ2ហើយគេចាប់អារម្មណ៍នឹងរឿងខ្មែរដែរយើងបានដល់ទៅ2នោះហើយចាំបាច់ប្រឹងទៅអីតាំងកពិតអ្នកនិយាយហ្នឹងมันពិតប្រកបទេបាទពីព្រោះខ្មែរយើងច្បាប់គេអនុញ្ញាតឲ្យយើងមានមូលតកូលគ្នាជាបណ្ដុលខ្មែរដែរតើធ្វើវិតទាំងពីរហ្នឹងមានសមាជិកទៅរឿងខ្មែរប៉ុន្តែมันបានយល់ជំរឿបេះដូងខ្មែរដោយបេក្ខជនតែមួយដែលចេញពីសង្គមខ្មែរទេបើសិនមានលទ្ធភាពបានជាប់ឆ្នោតហើយខ្ញុំជាអ្នកបកប្រែសំបកទៅក្រោយបន្តិចតើមានចំណុចមួយសំខាន់ដែលលោកបណ្ឌិតអាឡិចណូម៉ាន់គាត់មានប្រសាសន៍គាត់ថាផ្ទះមួយដែលយើងពុះជ្រៀកជាចំណែកទៅវាអត់ជាប់ទេបាទគេថា the house divided cannot stand លោកអាឡិចណូម៉ាន់គាត់និយាយបានន័យថាភូមិខ្មែរមួយទាំងមូល Cambodian Town ពុះជ្រៀកមកចំណែកទៅសង្កាត់នេះមកចំណែកសង្កាត់នោះហើយយើងថាយើងគ្រាន់បើស្អី40ឆ្នាំហើយគ្មានបានអីផងដូច្នេះឱកាសនេះយើងត្រូវតែរួបរวมគ្នាច្បាប់គេអនុញ្ញាតឲ្យហើយមានជនជាតិគេអ្នកមានសមត្ថភាពគេជួយយើងហើយមិនក៏ខ្មែរគ្នាយើងខ្លះយកជើងទៅទឹកទៅអី We're going to go to our commercial and we're going to be right back. Thank you. បាទយើងខ្ញុំសូមស្វាគមន៍ទូរទស្សនិកជនដែលកំពុងតាមដាននៅតាមលំនៅឋានមកតាមរយៈកម្មវិធីរបស់យើងបន្តទៅទៀតបាទក្នុងខណៈនេះដែរខ្ញុំក៏សូមបង្វែរអារម្មណ៍ទៅតាមរយៈ Dr. Norman ម្ដងទៀតដើម្បីឲ្យគាត់នឹងឆ្លើយនៅសំណួរចុងក្រោយរបស់គាត់ Dr. Norman now according to you is there historical precedent for this at all what we're doing here? Well, it certainly is. When I first came to Long Beach, there were all of the council people were white. 85% of the city was white, and they elected districts citywide. And as Mr. Coleman indicated, when the city was redistricted, the African American community spoke to be included in one district. And that was the first African American, James Wilson, who was the first African American council person. Right. Now, that same lesson has been taken to North Long Beach. So the same lesson is available for Cambodian people, that this may be just the first step in a very, very long journey. But that journey has been taken by African Americans, by Latinos, and by virtually every immigrant group that ever came to this country. So what we're doing here is following in the same footpaths as others. Thank you.
តាមពិតខ្ញុំមករស់នៅទីក្រុងឡុងប៊ីចរយៈពេលយូរអង្វែងមកហើយពីដំបូងហ្នឹងគឺថាគ្មានទេអ្នកដែលជាតំណាងជនជាតិស្បែកខ្មៅដែលធ្វើជាចៅសង្កាត់នៅឡុងប៊ីចទីក្រុងឡុងប៊ីចទាំងមូលហ្នឹងចៅសង្កាត់សិតតែជនជាតិស្បែកស 85% ស្បែកសស្បែកខ្មៅអត់ទេពួកឡាទីណូក៏អត់ក្រោយមកទៀតដោយសារយើងខំប្រឹងធ្វើដូចបងប្អូនសង្គមខ្មែរកំពុងប្រឹងធ្វើសប្តាហ៍ថ្ងៃនេះយើងក៏បានមានអ្នកតំណាងជនជាតិស្បែកខ្មៅមួយធ្វើជាចៅសង្កាត់ឡុងប៊ីចនៅប៉ែកខាងជើងឡុងប៊ីចណាពួកឡុងប៊ីចកចែកជាខាងជើងត្បូងខាងលិចខាងកើតនៅខាងជើងបានស្បែកខ្មៅឈ្មោះលោក Mr. Jim Wilson នឹងគឺជាចៅសង្កាត់អាមេរិកស្បែកខ្មៅទី1បាទហើយក្រោយមកទៀតមកក៏មានជនជាតិឡាទីណូគេយកគំរូតាមជនជាតិអាមេរិកស្បែកខ្មៅហ្នឹងក៏ទៀមទាដោយសារជនជាតិគេរស់នៅឡុងប៊ីចច្រើនដែរក៏បានមានអ្នកតំណាងចៅសង្កាត់ជាជនជាតិឡាទីណូដែរទៅបាទហើយតបក៏មានច្រើនតទៅទៀតក្រៃពួកជនជាតិស្បែកសហ្នឹងខ្ញុំក៏សូមបង្វែរអារម្មណ៍ទៅណែសំណួរនេះទៅផ្ដោតទៅលើណែបងសេរីវុឌ្ឍតែម្ដងណែលោកសេរីវុឌ្ឍអ្វីដែលបងបានមានប្រសាសន៍នឹងបកប្រែនេះគឺមានការក្បោះក្បាយល្អណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងហើយខ្ញុំក៏សង្ឃឹមថាបងប្អូនខ្មែរយើងប្រកាសជានឹងបានយល់ច្រើនដូច្នេះខ្ញុំសូមសួរទៅដល់ណែបងសេរីវុឌ្ឍថាតើបងមានគំនិតយល់ឃើញយ៉ាងម៉េចដែរអំពីកិច្ចការដែលយើងធ្វើហើយបងយល់ថាតើវាមានសារៈអីដែលសំខាន់សម្រាប់យើងបាទខ្ញុំមើលឃើញសារៈសំខាន់2ទី1ខ្ញុំបាទប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងឡុងប៊ីចហ្នឹងមានបងប្អូនខ្មែរក្រោមដែលមករស់នៅទីក្រុងឡុងប៊ីចច្រើនដែរប៉ិតមែនតែខ្មែរក្រោមជាខ្មែរប៉ុន្តែទីកន្លែងនៃគេរត់ភៀសខ្លួនមកគឺភូមិភាគដែនដីសណ្ដោទន្លេមេគង្គនៃប្រទេសវៀតណាមភាសានៃគ្នានិយាយហ្នឹងវារដើនបន្តិចខុសពីបងប្អូនខ្មែរយើងបាទដល់ចឹងអ្នកខ្លះយល់ច្រឡំថាគ្នាជាជនជាតិយួនឬជនជាតិវៀតណាមដោយសារនិយាយរដើនតាមពិតគឺខ្មែរយើងសុទ្ធបាទហើយមកហើយដូចខ្ញុំតំណាងអង្គការខ្ញុំយល់ថាវាជាកាតព្វកិច្ចរបស់ខ្ញុំដែលជាប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមត្រូវមកចូលរួមសកម្មភាពយ៉ាងចាំបាច់ដើម្បីឲ្យមានសម្លេងខ្មែរក្រោមបានដឹងនៅក្នុងទីក្រុងឡុងប៊ីចនឹងគ្រឿងទី1ទី2ខ្ញុំក៏ជាអ្នកធ្លាប់រស់នៅប្រទេសកម្ពុជារត់ភៀសខ្លួនមកឆ្នាំ1981នៅឡុងប៊ីចដូចបងប្អូនខ្មែរទាំងអស់គ្នាដែរ30-40ឆ្នាំនេះយើងមើលឃើញថាមានការខ្វះការច្រើនចំពោះជនជាតិខ្មែរយើងឲ្យបានយល់ដឹងជ្រាបច្បាស់អំពីមជ្ឈដ្ឋាននៃប្រជាពលរដ្ឋអាមេរិកយើងមានវិបត្តិផ្លូវចិត្តគេថា post traumatic syndrome ដែលយើងឆ្លងកាត់វាលពិឃាតសម័យខ្មែរក្រមច្រើនណាស់ការនិយាយបញ្យល់តាមមាត់ម្នាក់ទៅវាមិនគ្រប់គ្រាន់ទេតែបើម្នាក់និយាយតំណាងមនុស្ស 50,000 នាក់នៅក្នុងផ្លូវការនៅក្នុងសាលាក្រុង Long Beach នៅក្នុងរដ្ឋាភិបាលសហរដ្ឋអាមេរិកតាំងពី Federal ដល់ Local ទឹកមាត់ហ្នឹងវាប្រៃជាងម្នាក់និយាយតាមនេះទៅហ្នឹងហើយគឺតំណាងឲ្យប្រជាពលរដ្ឋខ្មែរមតិខ្មែរបាទយើងពីដើមគេនិយាយតំណាងឲ្យយើងណាប៉ុន្តែវាមិនគ្រប់គ្រាន់ដូចខ្មែរនេះយើងដែលធ្លាប់មានការឆ្លងកាត់ការលំបាកផ្សេងៗយើងយល់ហើយយើងអាចធ្វើឲ្យគេមានចេញជាច្បាប់តាំងពីរឿងនគរបាលនៅ Long Beach តើត្រូវធ្វើយ៉ាងម៉េចក្នុងការគ្រប់គ្រងមើលខុសត្រូវរកសន្តិសុខឲ្យជនជាតិខ្មែរដែលជួនកាលវប្បធម៌ទាំងពីរហ្នឹងរបស់ជនជាតិស្បែកសគេហៅថា mainstream American society ហើយនឹង Cambodian society វប្បធម៌ហ្នឹងវាពីរខុសគ្នាយើងខ្ញុំយល់ប៉ុន្តែខ្មែរយើងដែលចាស់ទុំគ្នាអត់យល់ហើយជនជាតិអាមេរិកអ្នកចេះដឹងជួនកាលមិនបានជ្រាបមកដល់ក៏មិនយល់ដែរអាហ្នឹងជាភារៈសំខាន់យើងនេះគឺជាស្ពានសម្រាប់ភ្ជាប់សង្គមខ្មែរទៅសង្គមសហរដ្ឋអាមេរិកគឺអ្នកតំណាងហ្នឹងទី1ហើយទី2និស្សិតខ្មែរយើងមកនៅស្រុកនេះច្រើនបានរៀនសូត្រចេះដឹងទៅថ្ងៃក្រោយទៅគ្នាអាចមានអនាគតឈរឈ្មោះជាប់ធ្លាក់ជារឿងធម្មតាអត់មានតូចចិត្តតូចថ្លើមទេប៉ុន្តែបើថាឈរឈ្មោះឲ្យរចនាសម្ព័ន្ធវាមិនធ្វើឲ្យយើងជាប់សោះគេគូសកំបែងអស់អាហ្នឹងជារឿងមួយគួរឲ្យសោកស្ដាយចុះឥឡូវឱកាសហុចឲ្យគេឲ្យយើងទៀមទាឲ្យបើបានព្រំដែនទៅព្រំដែនតែមានអញ្ចឹងរហូតទៅមុខអាចកូនយើងចៅយើងទៅទៀតបានទៀតហ្នឹងហើយជារឿងដែលយើងត្រូវតែឆក់ឱកាសឲ្យយកទៅបាទខ្ញុំធ្វើនេះគឺថាមិនមែនសម្រាប់ខ្លួនខ្ញុំសម្រាប់ទេប៉ុន្តែសម្រាប់បងប្អូនទាំងម៉ែឪបងប្អូនទាំងអស់គ្នាហ្នឹងឯងបាទជួយគ្នាពីព្រោះចាស់ច្រើនណាស់ដែលគ្នាអត់ចេះភាសាឬអ្នកទៅមកថ្មីហ្នឹងពឹងផ្អែកទៅលើយើងអ្នកបញ្ញវន្តដែលមកនៅទីនេះយូរហើយប៉ុន្តែបើយើងអ្នកបញ្ញវន្តមើលទៅខ្មែរដូចសម្រាមមិនយកចិត្តទុកដាក់គិតតែខ្លួនឯងយកតែរួចខ្លួនអាខ្លះមិនចង់ធ្វើខ្មែរផង
តើយើងវាមានមោទនភាពអ្វីទៅដែលថាយើងជាខ្មែរបើយើងមិនជួយខ្មែរគ្នាឯងជនជាតិវៀតណាមជនជាតិចិនគេជួយសង្គមគេខ្លាំងណាស់គួរយកចំណេះមកជួយគ្នាទៅកុំមើលងាយគ្នាបាទសូមអរគុណបងសេរីវុឌ្ឍដែលបានបកស្រាយយ៉ាងក្បោះក្បាយដើម្បីនឹងរំលែកទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានយ៉ាងណាមិញខ្ញុំក៏សូមឆ្លៀតឱកាសនេះផងដែរដើម្បីនឹងថ្លែងអំណរគុណទៅដល់នាយកប្រតិបត្តិនៃអង្គការមេបាទអង្គការមេដែលខិតខំខ្នះខ្នែងក្នុងការដឹកនាំដើម្បីនាំមកនៅកម្មវិធីរបស់យើងក៏ដូចជាការដឹកនាំនៅអ្វីដែលយើងកំពុងតែធ្វើនេះដូច្នេះខ្ញុំសូមបង្វែរអារម្មណ៍នេះទៅតាមការសួរនាំមកអ្នកស្រីឡរ៉ាវិញម្ដងបាទបាទខ្ញុំក៏សូមសួរសំណួរដូចគ្នាអ្វីដែលបងស្រីវុឌ្ឍគាត់បានឆ្លើយហ្នឹងថាតើអ្នកស្រីយល់ឃើញយ៉ាងម៉េចដែរអំពីសារៈសំខាន់អ្វីដែលយើងកំពុងតែធ្វើហ្នឹងផ្ដល់សារៈសំខាន់ដល់សហគមន៍ខ្មែររបស់យើងចាអរគុណលោកពូនាងខ្ញុំនៅក្មេងទេអាយុ37ឆ្នាំហើយបានឃើញប្រជាជនខ្មែរយើងអ៊ំចាស់គាត់បានឆ្លងកាត់រឿងពិបាកមហាពិបាករឿងដែលសម្រាប់សំខាន់បំផុតហ្នឹងគឺថាយើងបានមកដល់សហរដ្ឋអាមេរិកទីក្រុងឡង់ប៊ិចជាផ្ទះថ្មីរបស់យើងបើសិនយើងមិនប្រឹងប្រែងថាធ្វើយ៉ាងម៉េចដើម្បីសង់ផ្ទះនេះឲ្យវាគង់វង្សដែលមានសុខភាពល្អដែលមានសម្លេងហើយនឹងមានភាពស្មើទាំងអស់ដូចជនជាតិគេនេះយើងមិនអាចហៅថាជាផ្ទះយើងបានទេហើយសំខាន់បំផុតហ្នឹងនាងខ្ញុំនៅក្មេងនាងខ្ញុំគឺជនជាតិអាមេរិកាំងផងជនជាតិខ្មែរផងបើយើងចង់និយាយថាយើងជាជនជាតិអាមេរិកាំងយើងត្រូវស្គាល់ថាសហរដ្ឋអាមេរិកជាប្រទេសមួយដែលប្រើច្បាប់បើយើងមិនរៀនពីច្បាប់ហើយយើងមិនយកច្បាប់មកអនុវត្តទេយើងមិនអាចហៅថាខ្លួនឯងនឹងជាជនជាតិអាមេរិកាំងបានទេម្ល៉េះហើយថ្នាក់ដែលយើងបានបង្កើតឡើងនៅ MAYE Center ថាធ្វើយ៉ាងម៉េចដើម្បីឲ្យយើងហៅខ្លួនឯងថាជាអាមេរិកាំងដែរហើយក៏ជាខ្មែរដែរពេលនាងខ្ញុំនៅពីក្មេងនៅសាលា Poly High School គេថាបើចង់ធ្វើអាមេរិកាំងទៅប្រាប់គេទៅថាអត់ចេះនិយាយខ្មែរទេហើយកុំនិយាយខ្មែរនាងខ្ញុំមានអារម្មណ៍សោកស្ដាយមែនទែនហើយសម្រាប់សំខាន់ដែលការងារនេះដែលអ៊ំគាត់បានជួយគ្រប់គ្រងធ្វើនឹងគឺវាទៅដល់ដួងចិត្តនាងខ្ញុំហ្មងពីព្រោះនេះជាផ្ទះខ្ញុំមានអារម្មណ៍ចាប់អារម្មណ៍នឹងសងសាងផ្ទះនេះឲ្យបានល្អឲ្យបានសម្លេងដូចគេដូចឯងដែរសម្រាប់ដែលអ្នកបាននិយាយថា data ដែលថាយើងយកមកហ្នឹងគឺវាខុសឬក៏មិនល្អនាងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាយកព័ត៌មានដែលត្រឹមត្រូវយកមកចែកប្រជាជនខ្មែរយើងផងបើសិនអ្នកនិយាយអញ្ចឹងមែនប៉ុន្តែអត់យកផុសតាងនឹងមកឲ្យពួកយើងគឺអ្នកកំពុងតែឲ្យសង្គមខ្មែរយើងមានគ្រោះថ្នាក់ធំណាស់ហើយបើយើងមិនធ្វើការងារនេះទេសម្លេងយើងនៅដដែលមានន័យថាសម្លេងតូចប៉ុន្តែបើយើងធ្វើបានសម្រេចនេះគឺជាផ្ទះយើងនឹងចាប់ដើមសង់វាទៅអនាគតទៀតបើតាមខ្ញុំយល់ដឹងថាអ្វីដែលយើងកំពុងធ្វើនេះបានចូលរួមអំពីសំណាក់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអស់លោកផ្នែកគណៈដឹកនាំនៅក្នុងសហគមន៍នានារួមមានអង្គការ KZIC អង្គការមេហើយនិងអង្គការខ្មែរកម្ពុជាក្រោម CHAPA Collaborative Cambodian Advocacy Collaborative ហើយនិងអង្គការទីហ៊ានអតីតទីហ៊ានអង្គការ Cambodia Town Film Festival KGA Meet the Poom and the Khmer Arts and also Khmer TV play a major part for allowing us this opportunity absolute wonderful opportunity for all of us to be here this evening so តើអ្នកស្រីឡរ៉ាអាចជួយប្រាប់ទៅបងប្អូនយើងដែលឥឡូវគាត់បានដឹងហើយថាយើងកំពុងតែធ្វើអ្វីដែលយើងធ្វើនេះគឺត្រឹមត្រូវទាំងអស់ចុះបើគាត់មានគំនិតចង់ចូលរួមតើអ្នកស្រីអាចប្រាប់គាត់ថាគាត់អាចទៅចូលរួមរបៀបម៉េចបានចាលោកពូបើប្រជាជនចង់ជួយប្រជាជនខ្មែរមិនថាឡើយខ្មែរឬក៏សាសគេសុំមក MAYE Center ជាកន្លែងពួកយើង address គឺ2153 East Anaheim Street Long Beach California 90804 ឬក៏យើងអាចទៅ website themayecenter.org ឬក៏យើងអាចទៅ Facebook ដែលថាក្រុមយើងការងាររបស់យើងដែលធ្វើហ្នឹងគេហៅថា Equitable Redistricting for Cambodian community ឬក៏យើងអាចសញ្ញាតាម Facebook ក៏បានដែរឬក៏យើងអាចបញ្ជូនជា email ទៅអ្នកដែលយើងស្គាល់
ឲ្យគេសញ្ញេមកយើងគុំគ្នាយកមកជួយសង្គមយើងឬក៏យើងអាចបញ្ជូនជា Facebook តាម Facebook របស់ពួកយើងហ្នឹងបញ្ជូនទៅមិត្តភ័ក្តិយើងទាំងអស់ឲ្យជួយសញ្ញេហើយសារៈសំខាន់បំផុតនោះសម្រាប់ប្រជាជនដែលចង់រៀនបន្តពីរឿងការងារដែលយើងធ្វើហ្នឹងនាងខ្ញុំសូមអញ្ជើញអ្នកទាំងអស់គ្នាមករៀនសូត្រវឹកវើជាមួយពួកនាងខ្ញុំនៅ MAYE Center រាល់ថ្ងៃពុធម៉ោង 4 ទៅម៉ោង 5 ទៅតាម address ដែលនាងខ្ញុំបានប្រាប់ So អ្វីដែលលោកស្រីឡូរ៉ាហ្នឹងបានបញ្ជាក់ក្បោះក្បាយហើយអំពីថាតើយើងត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងអញ្ចឹងខ្ញុំក៏ចង់ជំរាបទៅដល់បងប្អូនទូរទស្សនិកជនដែលកំពុងតែតាមដានគឺថាសូមឲ្យនៅលើកញ្ចក់ទូរទស្សន៍ហ្នឹងគឺមានបាទមាន website ដែលបងប្អូនអាចនឹងចុះហត្ថលេខាបានទៅតាមរយៈ website បានមិនអញ្ចឹងណាតាម Facebook website ឬក៏ email អ្វីទាំងអស់ហ្នឹងដូច្នេះខ្ញុំចង់ដឹងដែរថាក៏ដូចជាបងប្អូនយើងក៏ចង់ដឹងដែរថាតើចំនួនចុះហត្ថលេខាប្រមាណដែលគម្រោងរបស់គណៈកម្មការដែលចង់បាននោះចាចំនួនគឺ 5000 ប៉ុន្តែបើសិនយើងចង់ឲ្យគេឮសំឡេងយើងថាខ្មែរយើងមិនថាខ្មែរមិនថាជនជាតិគេទេគាំទ្រភាពយុត្តិធម៌ដើម្បីប្រជាជនខ្មែរយើងចង់បាន 10000 ឬក៏ច្រើនជាងហ្នឹងកាន់តែល្អ បាទអញ្ចឹងសូមជំរាបទៅដល់ពុកម៉ែមីមីបងប្អូនដែលកំពុងតែទស្សនានៅតាមលំនៅឋានដូច្នេះដោយបានជ្រាបហើយអ្នកស្រីឡូរ៉ាគាត់បានជំរាបអញ្ចឹងគេថាទិសដៅរបស់យើងគឺចង់បានចំនួនចុះហត្ថលេខាឲ្យបាន 5000 យ៉ាងណាមិញយើងចង់ឲ្យបានទៅដល់ចំណុចមួយដែលយើងគ្រាន់តែបង្ហាញគេទៅគឺគេយល់ព្រមឲ្យយើងតែម្ដងដូច្នេះសេចក្តីសង្ឃឹមរបស់គណៈកម្មការមានតែពឹងផ្អែកទៅលើបងប្អូនដែលកំពុងតែតាមដានម្ដងទៀតក៏សូមជម្រាបផងដែរថាអស់លោកអ្នកដែលអាចចុះហត្ថលេខាមិនថាតែបងប្អូនខ្មែរនោះទេឬហើយក៏កូនក្មេងក៏អាចចុះហត្ថលេខាបានដែរក៏អាចចុះហត្ថលេខាបានដែរអញ្ចឹងក៏ខ្ញុំក៏សូមអរគុណទៅដល់អ្នកស្រីឡូរ៉ាហើយខ្ញុំក៏បានដឹងដែរថាក៏ចង់ដឹងដែរថាតើអ្នកស្រីមានគំនិតឬក៏ដើម្បីនឹងចេញទៅធ្វើយុទ្ធនាការអីនៅតាមពិធីអីផ្សេងដែលនឹងកើតមានឡើងនៅក្នុងសប្តាហ៍ក្រោយខាងមុខនេះដែរទេចាមានខែ4ថ្ងៃទី7នេះថ្ងៃសៅរ៍ពួកយើងនឹងចាប់ផ្ដើមមានតុរៀបចំនៅវត្តប៊ឺឡូដែលជាកម្មវិធីមួយគេធ្វើដើម្បីសង់វត្តថ្ងៃទី8ខែ4ថ្ងៃទី8ដែលយើងមានកម្មវិធី cultural festival នៅ MacArthur Park យើងក៏ទៅកន្លែងហ្នឹងដែរហើយបើសិនមានសំខាន់បំផុតគឺ MAYE Center ពួកយើងនៅនឹងឯងម្ល៉េះហើយពេលណាក៏ដោយដែលប្រជាជនមានអារម្មណ៍ថាចង់សញ្ញេឬក៏ចង់មកជួបពួកយើងអាចមកបានគ្រប់ពេលវេលាតាំងពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រម៉ោង 9 រហូតដល់ម៉ោង 5 រួមជាមួយនឹងបុណ្យចូលឆ្នាំខ្មែរចារួមនឹងបុណ្យចូលឆ្នាំខ្មែរនៅសួនអធ្យាន Eldorado Park ថ្ងៃទី21ខែមេសាឆ្នាំ2018ខាងមុខនេះដូច្នេះអង្គការ MAYE នឹងមានតុដែលនៅក្នុងសួនអធ្យាននោះដូច្នេះសូមលោកស្រីមេត្តាឆ្លៀតឱកាសដើម្បីនឹងជួយចុះហត្ថលេខាដើម្បីឲ្យយើងមានការអាចទៀមទានៅក្នុងការគូសវាសផែនទីថ្មីរបស់យើងឡើងវិញចុងក្រោយនេះខ្ញុំក៏ចង់ដឹងឲ្យលោកស្រីដើម្បីជំរាបទៅបងប្អូនយើងថាតើការសញ្ញេនឹងមានកំណត់ថ្ងៃនឹងទទួលទេឬក៏ចាំទៅដល់ថ្ងៃណាក៏បានដែរចាមានកំណត់ថ្ងៃនាងខ្ញុំគិតថាក្រុមពួកនាងខ្ញុំនឹងចង់បញ្ចប់ការងារខែ4ថ្ងៃទី24គឺយើងចាប់ផ្ដើមរៀបចំយកប្រមូលការសញ្ញេនឹងទាំងអស់ដើម្បីទៅឲ្យចៅសង្កាត់មើលម្ល៉េះហើយបើអ៊ំអាចសញ្ញេលឿនគឺវាបានល្អដោយសារយើងក៏ចង់ដឹងដែរថាតើយើងអាចប្រមូលបានរហូតដល់ 10000 ដែរដើម្បីបង្ហាញគេថារឿងនេះជារឿងសំខាន់ណាស់សម្រាប់ប្រជាជនខ្មែរបាទហើយដើម្បីឲ្យបងប្អូនបានយល់ឲ្យបានច្បាស់ជានឹងទៅទៀតខ្ញុំក៏សូមបកគលតួនាទីនេះដើម្បីទៅដល់ជូនទៅដល់អ្នកស្រីវីឲ្យគាត់បានអាននៅញត្តិបាទនៅញត្តិរបស់យើងញត្តិសុំឲ្យគូសផែនទីសហគមន៍ខ្មែរសារជាថ្មីដោយសមធម៌សូមអញ្ជើញចាមានខ្ញុំសូមអានញត្តិសុំឲ្យគូសផែនទីសហគមន៍ខ្មែរសារជាថ្មីដោយសមធម៌ជូនចំពោះអភិបាលក្រុងនិងក្រុមប្រឹក្សាទីក្រុងឡុងបិច
បច្ចុប្បន្ននេះក្រុងខ្មែរនិងសហគមន៍ជុំវិញក្រុងខ្មែរបានត្រូវរដ្ឋបាលក្រុងបែងចែកជា4សង្កាត់ពោលគឺសង្កាត់ទី6សង្កាត់ទី4សង្កាត់លេខ2និងសង្កាត់លេខ1ការបែងចែកសង្កាត់នេះបានធ្វើឲ្យប្រជាជនពលរដ្ឋខ្មែរក្នុងសហគមន៍បានមានការបាត់បង់សម្លេងក្នុងការបោះឆ្នោតយ៉ាងខ្លាំងដូច្នេះទើបយើងនាងខ្ញុំរួមនឹងមិត្តភ័ក្តិសហគមន៍ខ្មែរបានមូលមតិគ្នាចុះហត្ថលេខាទាមទារឲ្យរដ្ឋបាលក្រុងឡុងប៊ិចធ្វើអន្តរាគមន៍គូសផែនទីសារជាថ្មីដោយរួមបញ្ចូលក្រុងខ្មែរនិងសហគមន៍ជុំវិញក្រុងខ្មែរឲ្យទៅជាសង្កាត់តែមួយដើម្បីឲ្យទាន់ពេលក្នុងការបោះឆ្នោតនាឆ្នាំ2020ខាងមុខនេះយើងខ្ញុំសូមសម្រាប់បន្តិចតែមុននឹងយើងនឹងបញ្ចប់នៅកម្មវិធីរបស់យើងបាទសូមអរគុណបាទសូមស្វាគមន៍លោកស្រីនេះកញ្ញានៅក្នុងការវិលត្រឡប់មកកម្មវិធីរបស់យើងនៅក្នុងវគ្គបញ្ចប់នេះដែរខ្ញុំបាទក៏សូមប្រគល់តួនាទីនេះទៅដល់បងប្អូនយើងទាំងអស់គ្នាដែលបានមកនៅក្នុងថ្ងៃនេះដើម្បីបញ្ចេញនៅមតិនិងយោបល់ជាចុងក្រោយបាទដូច្នេះSo at this finished segment at the end I'd like to give to our audience who are here this evening to have the last word. So anybody like Mr. Coleman, would you like to have a last word? Yes. So the civil rights movement in the 60s, they say was born out of an act by a woman named Rosa Parks who refused to go to the back of the bus. And so in this same way, this entire movement to give power to the Cambodian people as one community arose out of a single question by a new Cambodian immigrant. Thank you. Good, Dr. Nolan. I feel a kinship with the Cambodian people because my people, my ancestors, were enslaved for 241 years. And the Khmer Rouge regime lasted, 5 years? Yeah. But it was a kind of an enslavement. And it left the Khmer people with similar post-traumatic stress syndromes as the African Americans. So I feel that my essence is tied up in this petition as well. I appreciate you saying this. Anybody in the back there who would like to share? Just share your thought quickly. Yes? ខ្ញុំយល់ថានេះជាកាតព្វកិច្ចរបស់ខ្ញុំជាប្រជាពលរដ្ឋខ្មែរម្នាក់ដែលមករស់នៅទីក្រុងឡុងប៊ីចតាំងពីឆ្នាំ1981ហើយដោយលោកបណ្ឌិតអាឡិចណូមិនបានមានប្រសាសន៍ដែរតែជនជាតិគាត់នឹងធ្លាប់ធ្វើត្រូវបានគេយកមកធ្វើជាទេសកលហើយគាត់ក៏មានការយល់ឃើញការលំបាកវេទនារបស់ខ្មែរយើងនៅរងគ្រោះសម័យប៉ុលពតយើងខ្ញុំដែលឆ្លងកាត់សម័យប៉ុលពតមកហ្នឹងបានឃើញការវេទនាច្រើនរបស់ជនភៀសខ្លួនដែលមកទីនេះគ្មានការចេះដឹងព្រួយខ្មែរក្រហមសម្រាប់សត្វអ្នកចេះអ្នកដែលនៅរស់នៅសប្តាហ៍ថ្ងៃនេះក្រៅពីក្មេងជំនាន់ក្រោយអ្នកនេះចាស់ហើយហ្នឹងគាត់ចង់ឃើញអ្វីដែលយើងកំពុងចង់បានសប្តាហ៍ថ្ងៃអ្នកខ្លះអត់មានភ័ព្វវាសនាគាត់ស្លាប់បាត់បង់ជីវិតអស់ទៅរួមទាំងឪពុកម្ដាយខ្ញុំផងស្លាប់ឆ្នាំនេះអស់ទាំងពីរនាក់បាទពាក់ពេលសមើខ្ញុំយល់ថាមុននឹងពួកយើងខ្ញុំចាស់នេះវាស្លាប់មួយចំនួនទៀតចង់ឃើញឲ្យការសម័យនឹងខ្លាចទៅជាការពិតឃើញមានសង្កាត់ខ្មែរមានអ្នកតំណាងខ្មែរបានតំណាងមតិប្រជាពលរដ្ឋខ្មែរបាទហើយថ្ងៃមុខទៀតវាអាចកូនខ្មែរហ្នឹងបានឡើងពីចៅសង្កាត់ពីមួយក៏ member school board ឡើងរហូតដល់ county board supervisor រហូតដល់ state assembly state center ឬមួយក៏អាចយើងមិនដឹងដែរលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាណាជនជាតិស្បែកខ្មៅដែរអ្នកណាមិននឹកឃើញថាបានទៅជាប្រធានាធិបតីសហរដ្ឋអាមេរិកអាចទៅអនាគតអាចមានកូនខ្មែរយើងមួយដែលមានប្រជាប្រិយ
យ៉ាងច្រើនហើយមានសមត្ថភាពគ្រប់គ្រាន់អាចមានលទ្ធភាពបានទៅជាអ្នកធំមួយអញ្ចឹង សូមអរគុណបងសេរីវុឌ្ឍបងសូមអាចមានពាក្យពេចន៍អីខ្លះដើម្បីនឹងចែករំលែកទៅដល់បងប្អូនយើងដែលកំពុងទៅទស្សនាទេបាទអញ្ជើញ នឹងខ្ញុំគុយនេះហើយនេះគុយមកសហរដ្ឋអាមេរិកនេះជិត1ឆ្នាំហើយបានមកចូលរៀននៅ Messenger ចាហើយបានដឹងរឿងរបស់ខ្មែរដែលគេចែកសង្កាត់តូចៗនេះនាងខ្ញុំក៏មានទឹកចិត្តថាបាននឹងចង់ចូលរួមជាចំណែកមួយដែរចាហើយក៏សូមផ្ដាំដល់បងប្អូនខ្មែរដែលនៅសហរដ្ឋអាមេរិកនេះសូមមានការញាក់រលឹកដើម្បីជួយខ្មែរទាំងអស់គ្នាបង្រួមខ្មែរដើម្បីឲ្យមានកម្លាំងមានសម្លេងធំ សូមអរគុណបងស្រីបានដែរចែកចម្លែកបាទល្អមែនតើបាទសូមអញ្ជើញបងខាងក្រោយអញ្ចឹងអាចណោះបងអញ្ជើញអត់ទេហ៎បងខាងក្រោយបាទសូមអញ្ជើញមួយម៉ាត់ពីរទៅតន់គេឲ្យមានឱកាសដល់យើងណា ខ្ញុំទាត់កំសៀងហៅសូត្របានចូលរួមក្នុងកម្មវិធីជ្រើសរើសចៅសង្កាត់នេះខ្ញុំសប្បាយចិត្តណាស់ហើយនឹងជួយដូចថាអបអរសាទរសូមឲ្យខ្មែរយើងមានចៅសង្កាត់ឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាក្នុងការជ្រើសរើសនេះសូមអរគុណ អ្នកស្រីវី ចាខ្ញុំក៏មានសំណុំពរមួយដែរដោយកិច្ចការយើងកំពុងតែធ្វើដោយរលូនហើយយើងបានជោគជ័យជាបណ្ដើហើយជាបន្ថែមទៀតខ្ញុំសូមសំណុំពរទៅដល់បងប្អូនយើងទាំងអស់គ្នាតាមផ្ទះនៅតាមគ្រួសារនានាដែលបានដឹងហើយឮហើយជួយផ្សាយជួយប្រាប់បងប្អូនយើងហើយមកចុះហត្ថលេខាបានគ្រប់គ្នាដើម្បីជួយពង្រឹងខ្មែរយើងកសាងផ្ទះថ្មីសូមអរគុណចាអញ្ជើញចានាងខ្ញុំសូមនិយាយតែអំណរគុណទៅដល់ជំនាន់មុននាងខ្ញុំអ៊ំប្រុសអ៊ំស្រីយាយហើយនឹងតានាងខ្ញុំសូមអរគុណដែលអ៊ំខំប្រឹងប្រែងដែលពិបាកបំផុតនៅទីក្រុងឡុងបិចចិញ្ចឹមកូនចិញ្ចឹមចៅខំធ្វើការសំបីតែធ្វើការពិបាកបំផុតនៅហាងដេឬក៏ហាង Donut Shop សូមអរគុណអ៊ំដែលបានខំជួយធ្វើយ៉ាងម៉េចឲ្យសង្គមយើងឲ្យជំនាន់ក្រោយដែលបានល្អមកដល់ឥឡូវហ្នឹងខ្ញុំចង់ប្រាប់ទៅអ៊ំថាការដែលពិបាករបស់យើងមិនមែនពិបាកតែម្នាក់ឯងទេសូម្បីតែជនជាតិគេមិនថាឡើយជនជាតិអាកាំងសឬក៏ជនជាតិដែលស្បែកខ្មៅគេជួយគ្រប់គ្រងយើងជានិច្ចហើយអ្វីដែលយើងកំពុងតែឆ្លងកាត់វាពិបាកមែនប៉ុន្តែយើងមិនមែនមានការពិបាកតែម្នាក់ឯងគេនឹងជួយគ្រប់គ្រងយើងហើយសម្រាប់ទៀតនាងខ្ញុំសូមនិយាយទៅក្មេងនៅជំនាន់ខ្ញុំហើយក្មេងដែលជំនាន់ក្រោយនាងខ្ញុំទៀតនាងខ្ញុំសូមនិយាយជាភាសាអង់គ្លេស So for those in my generation and for the younger generation, it is our time to get up, to vote, to exercise our voices. Even though you cannot vote right now, you have a voice to sign this petition. It is our turn to help the older generation. Right now, we cannot envision what atrocity they have gone through during the genocide. But we have the education, we have the ability to do something about it. And it is your time now for you to do something about it by signing this petition. And we hope that there's a younger generation out there that will represent us in the future. But this moment is a historic moment for you to have the opportunity to do so. This is it. Don't wait any longer. So contact me or contact the address below so that you can sign it. If you're in the UC system, this is what it means to be American. Sign it. Get it to your school. If you're in high school, get it. Get it to your school. Get your teachers to sign. This is it. This is for the Cambodian community. Thank you so much a lot. ពុកម៉ែមេមីងបងប្អូនជាទីគោរពស្រឡាញ់រាប់អានអ្វីដែលយើងកំពុងបានធ្វើនេះមិនមែនជាលើកទី1ទេដោយពុកម៉ែមេមីងបងប្អូនបានជ្រាបស្រាប់ហើយ
ជនសាសដតីគេបានចាប់ផ្ដើមដើម្បីនឹងរៀបចំហើយអ្វីដែលយើងកំពុងតែបានធ្វើនេះយើងតែងតែធ្លាប់និយាយជារឿយក៏ប៉ុន្តែយើងពុំដែលមានឱកាសបានមកដល់ពេលនេះឡើយនេះសឲ្យឃើញថាអ្វីដែលកើតមានឡើងនេះក៏ដោយសារតែគុណបំណាច់ពីអ្នកដែលកំពុងតែរៀបចំដឹកនាំយើងទៅកាន់ភពមួយទៅកាន់អនាគតកាលដ៏ល្អមួយដូច្នេះខ្ញុំក៏សូមឆ្លៀតឱកាសនេះផងដែរដើម្បីនឹងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅអស់ពីបេះដូងរបស់ខ្ញុំទៅដល់លោក Mark Coleman មេធាវីរួមជាមួយនឹង Dr. Alex Norman Professor លោកសាស្ត្រាចារ្យសាកលវិទ្យាល័យ UCLA ក៏ដូចជាថ្លែងអំណរគុណទៅដល់អ្នកស្រី Laura ដែលជានាយកប្រតិបត្តិនៅមជ្ឈមណ្ឌលមេដែលបានខ្នះខ្នែងខិតខំដើម្បីនឹងរៀបចំឲ្យមានកម្មវិធីនេះឡើងខ្ញុំមានការសប្បាយចិត្តណាស់ហើយចុងក្រោយបំផុតនេះក៏សូមឆ្លៀតឱកាសផងដែរដើម្បីនឹងថ្លែងអំណរគុណទៅដល់លោកអគ្គនាយកខ្មែរ TV លោក Tony Lai ដែលតែងតែមានចំណាប់អារម្មណ៍ហើយតែងតែផ្ដល់នូវកិត្តិយសទៅដល់បងប្អូនខ្មែរមិនថាពីទីណាឬក៏ទីណាគ្រប់មជ្ឈដ្ឋានទាំងអស់គឺថាឲ្យតែរកគាត់គឺគាត់តែងតែផ្ដល់នូវកិត្តិយសហើយដោយគ្មានបានទទួលយកកម្រៃអ្វីឡើយដូច្នេះការតបស្នងសងគុណទៅដល់លោកអគ្គនាយកគ្មានអ្វីកើតែពីម្រាមដៃ10ហើយក៏សូមនឹងប្រសិទ្ធពរជ័យសិរីមង្គលទៅដល់ពុកម៉ែមេមីបងប្អូនដែលកំពុងតែតាមដាននៅតាមលំនៅឋានឲ្យជួបតែនឹងជោគជ័យសួស្តីឆ្នាំថ្មីសូមអរគុណសូមជម្រាបលាThank you.